្អាតស្អាតនិងប្លែកប្លែកដូចតុក្កតាវត្តមានតារាល្បីល្បីចូលរួមនៅក្នុងកម្មវិធីខួបកំណើតកូនស្រីអ្នកនាងកុងច័ន្ទស្រីមុំនៅថ្ងៃទី7ខែកក្កដាឆ្នាំ2023នេះគឺជាថ្ងៃខួបកំណើតកូនស្រីបណ្ដូលចិត្តរបស់តារាសម្ដែងអ្នកនាងកុងច័ន្ទស្រីមុំគេសង្កេតឃើញថាមានវត្តមានតារាល្បីល្បីបុគ្គលល្បីល្បីជាច្រើនដើម្បីមកចូលរួមកម្មវិធីរបស់អូនម៉ូម៉ូយ៉ាងណាមិញនៅក្នុងកម្មវិធីខួបកំណើតនេះផងដែរក៏តម្រូវឲ្យអ្នកចូលរួមកម្មវិធីស្លៀកឈុតប្លែកប្លែកជាលក្ខណៈតុក្កតាសាយលឺមុនដែលជារឿងតុក្កតាល្បីរបស់ជប៉ុនដោយនៅក្នុងនោះមានវត្តមានតារាល្បីល្បីចូលរួមដូចជាអ្នកនាងពេជ្រវតីសារាវឌីអ្នកនាងផលសុផារីនិងកូនកូនអេលីបេឡាកញ្ញាសុភ័ក្រកុសមាតារាពហុជំនាញរ៉ូលីនលោកជាសវណ្ណរិទ្ធនិងគ្រូសាផងដែរហើយក៏នៅមានវត្តមានតារាល្បីល្បីជាច្រើនទៀតដែលរៀបរាប់ពុំអស់ដែលនៅក្នុងនោះពួកគាត់ស្លៀកពាក់នៅសម្លៀកបំពាក់បែបតុក្កតាពិតជាជូតស្រស់ស្អាតហាក់បីដូចជាតុក្កតាមានជីវិតអញ្ចឹងដែលនៅក្នុងនោះកម្មវិធីក៏ពោពេញដោយភាពសប្បាយរីករាយនិងមានការបង្ហាញសូរប្លែកៗគួរឲ្យចាប់អារម្មណ៍ចានេះគឺជាសកម្មភាពក៏ដូចជារូបភាពមួយចំនួនរបស់វត្តមានតារាល្បីៗនៅក្នុងស្រុកខ្មែរយើងចូលរួមនៅក្នុងកម្មវិធីខួបកំណើតអូនម៉ូម៉ូដែលតម្រូវឲ្យស្លៀកពាក់បែបតុក្កតាជប៉ុនសាលមុនដែលជារឿងដ៏ល្បីផងដែរឃើញថាពួកគាត់ស្លៀកពាក់មកគឺខ្ជូតខ្ជូតខ្លាំងមែនទែនដូចជាតុក្កតាមានជីវិតពិតៗអញ្ចឹងដែរចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតើទូនឹងពរមីនីដែរក៏សូមបញ្ជាក់តែត្រឹមនេះសូមអរគុណសូមគោរពលា